សួស្តីទាំងអស់គ្នាហ្នឹងហើយអឺកណេះជា X ក្រុមហ៊ុនសម្បាយណាហ្នឹងតែជាប្រភេទជា XPC សម្រាប់ខ្មែរអឺធ្វើការអាប់ដេតឡើងនៅ server គឺ 15.1 អឺពីមុនគឺត្រឹមតែ 15.0 ទេប៉ុន្តែបើសិនជាការណៃអ្នកទាំងអស់គ្នាបើកនៅថ្ងៃនេះគឺថ្ងៃទីយូរអត់នេះគឺអឺបាទនេះថ្ងៃទី7នឹងខែ9ឆ្នាំ2024ណាណាហ្នឹងហើយអញ្ចឹងវានឹងធ្វើការអាប់ដេតឡើងមក version 15.1 អញ្ចឹងគ្រប់លកោទាំងអស់ដែលគេធ្វើការតាណាហ្នឹងហើយដូចជាវា release មកវិញទាំងអស់ហើយហើយពេលបច្ចុប្បន្ននេះគឺមានអ្នកដឹងទៅច្រើនប្រមាណទេតែខ្ញុំគិតថាប្រហែលជាពេលខ្ញុំចេញវីដេអូទៅប្រហែលជាមានអ្នកលោកចូលច្រើនអញ្ចឹងអ្នកទាំងអស់គ្នាដែលមាន hero នៅក្រុមហ៊ុនសបាយណាមិនថាដងឬក៏នៅកូណាទេអ្នកទាំងអស់គ្នាអាចធ្វើការ login ចូលមើលសារបានអឺខ្ញុំធ្វើការ return នៅអ្នកទាំងអស់គ្នាមើលសិនអឺបាច់វាអតាជាប់ត្រឹមតែ version 15.00 នេះប៉ុន្តែដល់ពេលឡើងដល់ 15.1 ឃើញទេគឺមិនមានបញ្ហាទៀតទេអញ្ចឹងអូខេអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាដែលចូលចិត្តលេងនៅ server JXPC ក្រុមហ៊ុនសបាយអាចធ្វើការ login ដើម្បីធ្វើការលេងនៅ hero បានហើយបើសិនជាករណី server នេះបើកបានហើយមិនមានការតាក់បន្តទៀតទេអញ្ចឹងប្រហែលជាយើងអាចធ្វើការ build ជា team ដើម្បីធ្វើការវាយទីលេងរៀងរាល់ចុងសប្តាហ៍ឬមួយក៏ពេលណាមួយដែលយើងអាចប្រមូលគ្នាបានហ្នឹងហើយរាល់ដូចជាខានបើកយូរដែរជិត2ឆ្នាំហើយតែគេអតាក់ជាប់រហូតហើយយើងមិនដឹងថាអ្នកអតាក់ហ្នឹងគាត់ build ឡើងទៅតាម server គេអត់ឬក៏មិនទេតែពេលបច្ចុប្បន្ននេះគឺ 15.1 លេងបានមកអែមហ្នឹងហើយអរិងស្ងាត់តិចដែលសារវាអត់មានអ្នកលេងអញ្ចឹងណាអ្នកទាំងអស់គ្នាហើយ hero នេះនិយាយមកទៅសល់យូរដែរហើយនឹងហើយឥឡូវបើកបានហើយបបដូចជាលវ៉ែល3ប្រជុំដែរជីលមូនហាត់បានតែ9លវ៉ែលទេនេះហើយចំពោះ item អីគឺប្រភេទ item copy កាលពីមុនគឺពេលបច្ចុប្បន្នគឺនៅទេមិនទាន់បាត់បង់ទេអញ្ចឹងអ្នកទាំងអស់គ្នាដែលចាប់ផ្ដើមលេងមកវិញអាចធ្វើការទិញ item seri copy នឹងបានហ្នឹងហើយប៉ុន្តែបើចាំតិចទៀតបើសិនជាការនៃ server នោះដើរល្អហើយមានអ្នកលេងមកកាន់តែច្រើនអញ្ចឹងអ្នកទាំងអស់គ្នាតលេងត្រឡប់មកលេងតាមក្រោយគេបាច់ជានឹងវេទនាតិចដោយសារហេតុអីគឺប្រហែលរត់ទិញ item នឹងព្រោះ item ពេលបច្ចុប្បន្នខ្ញុំនឹង copy បានទៀតគឺក៏អត់ទេណាហ្នឹងហើយ hero នេះមើល item គាត់តិចនេះ hero នេះប្រហែល8ទេបាច់ជាប្រភេទ hero ដែលគាត់ C ឬក៏ B item សាទីឯណាហ្នឹងខ្ញុំតបបាច់ជីកតិចចង់នឹងវាអតាក់ជាប់អត់អូខេដូចជាមិនបញ្ហាដែរអូបាច់ជីកមានមនុស្សច្រើននេះឃើញប្រភេទក្តាននេះព្រោះក្តានដូចជាเพิ่มណាស់ពេកខ្មោច hero នេះជាប្រភេទ hero ដឹកឈីងនេះនេះវាយូរហើយ hero នេះតាន់ណាស់និយាយថាពីមុនមកណាដោយសារកាលមុនគឺកៅ9មានតែប្រភេទ hero ហ្នឹងយើមានអ្នកលេងមកបិចព្រាមហ្មងនិយាយថាអ្នកអង្គុយចាំបើករបស់ក្រុមហ៊ុនសបាយឲ្យតែបើកចូលគឺចូលផ្លុកមានអ្នកលេងទាំងអស់ហ្នឹងខ្ញុំសង្ឃឹមថាបើជាមានអ្នកអតតិទេបើមានអ្នកអតតិទេអូខេយើងអាចធ្វើការវាយនៅលវ៉ាកា9ឬក៏លវ៉ា8ឬក៏លវ៉ា60ហ្នឹងហើយយើងមានគ្នាលេងមកវិញហើយអូក្តារក្រុងបៃជីងច្រើនអ្នកនរនេះនេះអែមអែមស្រែមអឺមួយទៀតអ្នកនរនេះបើសិនជាករណីបើក server បានអ្នកនរនេះចង់លក់ hero ឲ្យអាចធ្វើការឆាតអង្គនេះបានហ្នឹងខ្ញុំធ្វើការផុសនៅដងឲ្យអឺមួយយ៉ាក់មុននោះដោយសារប្របាក់តិចលក់ដោយសារហេតុអីគឺលោកយ៉ាងចូលហ្នឹងហើយពេលបច្ចុប្បន្នចាប់ដើមមកហើយហើយជាមើលមកខ្ញុំព្យាយាមលេងពីម៉ោងមកប៉ុណ្ណឹងតើម៉ោង7កន្លះរហូតដល់ម៉ោង10មក10យប់មានការតាក់ទៀតអត់បើតែបើសិនជាករណីមិនមានទេអូខេយើងអាចត្រឡប់ comeback មកលេងនៅស្វាទីបានមើលមួយមើលខ្ញុំសោះ hero នេះច្រើនដែរតែសិតឲ្យ hero ខ្ញុំទុកលេងដែរជា hero ES នេះគឺដឹងតែអត់លក់ស្រាប់ហើយព្រោះ ES នេះ hero ខ្ញុំតាំងពីដើមមកហើយ Duster នេះ99នឹងយើងមើល top សេរីតូចយ៉ាយ៉ានេះគឺប្រភេទ hero 8នេះគឺថា hero សេរីចាស់ហេ top នេះ top merit នៅ top ES អវតារអូខ្លាវ៉ាវកូនអលិច
โอเคเราเยอะยังสะโจพีพีมีแต่มวยเจ๊ตุ้ยซีบานี่คือประเภทเห็นโดนไปหกกรรมมุ้งแต่เราอับแปลงกอลมาอับบุ้นสไตล์ได้ยังว่ามีอีสักกรรมบุ้นดิแต่ยังมีอีสักกรรมไปปรับมวยดิซางกันเราอยู่อับลงไปจะหลอมเลยหกเต้แต่ยังอับลงไปมาล้างจะหลอมเราไปจังถ้าก็เล่าดอกเต้ไปจังใบยังกระเลยเมื่อตั้งยังโชว์ยังยืนได้ดูเจมันมีการตัดสบายดิไปจะตัดฟันหรือก็ใบยังก็จะมาได้แต่ยังอาจทุกการตลับหมดเลยประมาณนี้นะเนี่ยเดี๋ยวกดมีไอที่มีเฮโร่ไว้โอเคไอทุกการพยายามยมพอบานซาไปปัจจุบันคือยังอาจจะตัวมีมาได้นึกเอาไอแต่ลูกอินโชลคือเหมือนฟังเนี่ยเลยดิสำหรับเจ๊โกสบายเลยนี่นั่นไงไอใบยังเมื่อไอทีมใบยังเทียบตัวนึงเซิร์ฟเวอร์มันท่าเซิร์ฟเวอร์ไอพีซีนี่คือกรมสบายกดบีแล้วมันสร้างเสียงเลยโดยเฉพาะกรมไอพีซีนี่สีดึงติดนั่นสีดึงติดสีคลั่งอ่ะแต่อาจจะยังเหมือนเลยมาให้นามวิเชียนุสาวรีบอยยังจ้าๆพ่อนั่นไงยังมีอะไรทำยังเบื่อเหรอเนี่ยโจ้เคยยังเอาโจ้ไปโอเคเด็กน้องนี่จ้างอาจจะเบอร์วีดีโอยังมาทัวร์การดีอยู่บ้านปนึงนะบ้านเนี่ยเด็กน้องนี่มีเนี่ยเราไอ้จ้องตลอดมาเลยโอเคอาทัวร์การทำแบบบ้านแล้วยังรีเทิร์นในมือมือเด็ดบนหนึ่งยังทัวร์การบัดโอเคโจ้จ้ะต่อเราจะสมบัติปนังนะเดี๋ยวตอนนี้ไอ้ทุกการโจมมาเลยบ้านจะมุ่ยหนึ่งปุ่ยยงโอเคอากุลบ๊ายบาย